គុណដល់លោកលោកស្រីនាងកញ្ញាការប្រកួតរំបាច់បីនេះសម្រាប់គូបាពិសេសបាមិត្តភាពកម្ពុជាឡាវបាទដែលកីឡាករគុនខ្មែររបស់យើងខំចាក់រិនប៉ះគ្នាជាមួយទៅនឹងស៊ីងសូរិយា3ទឹកពេញបាទគឺចាក់រិនអត់អាចដាច់សូរិយាឲ្យបោះបង់ការប្រកួតនៅទឹកណាមួយបាននោះទេទោះបីជាព្យាយាមនៅក្នុងការបុកយ៉ាងណាក៏ដោយមកសួរចំណាប់អារម្មណ៍សម្រាប់ចាក់រិនបន្តិចបាទក្រោយការប្រកួតបីទឹកពេញយ៉ាងណាដែរអូនបាទការប្រកួតបាញ់មិញនេះតានតឹងខ្លាំងទេបាទសូមតាំងតាំងបានតាំងតាំងខ្លាំងគិតស៊ូទេបងបាទវាយរបៀបមិនបានគាត់អត់មានស្រុតសោះខ្លះអញ្ចឹងទឹកមួយទឹកពីររាប់តែបងរាប់យ៉ាងហ្នឹងរករករក៏បន្តែយើងអាចនិយាយថាគាត់នៅតែស៊ូបាទបាទធ្លាប់ប៉ះដៃគូពីមុនមកអញ្ចឹងឯងអត់ទេអត់ទេតែតែរាប់ម្ដងហើយចូលទៀតគឺសម្រាប់អញ្ចឹងឯងបាទគិតថាសម្រាប់ស៊ីងសូរិយាបាញ់មិញនេះគាត់ល្អអីដែរសម្រាប់ការប្រកួតនៅជាមួយនឹងចាក់រីតតបាទទឹកធ្ងន់ល្អទឹកធ្ងន់ណាស់បាទដៃគាត់ក៏ល្អដែរចាំចូលមកដៃគាត់ទៀតបាទចង់ទឹកទី3បែបមីនេះចូលដៃបាទទៀងដែរណាចង់ភ័យខ្លួនឯងដែរអត់ទេមិញនេះបាទវាយគេអត់ស្រុតវាយគេអត់បោះបងការប្រកួតអត់ស្លាប់តិចត្រូវខ្លួនឯងវិញមិនអញ្ចឹងហ៎បាទយកឃើញថាសម្រាប់គេហៅថាកីឡាករឡាវនេះយេពិភពតាន់ហើយនឹងស្វិតស៊ូសម្រាប់ចាក់រៀនគិតបែបណាដែរគិតល្អដែរល្អហ្មងណាបាទទស្សនិកជនបាយមិញគិតថាសម្រាប់ចាក់រៀនប្រើក្បាច់ពិសេសពិសេសទាត់កាប់ចានផងបាទជង្គង់បោះបងកែងផងរាប់ហើយនៅតែតស៊ូបានទៀតបាទនៅក្រុមមួយបាទចាប់ទៀតណាបាទចូលចិត្តដែរដៃគូបែបនេះអីបាទទស្សនិកជនបានទស្សនាឲ្យបាយមិញនេះមិនធម្មតាទេសម្រាប់កីឡាករឡាវស៊ីងសូរិយាពិតជាតស៊ូខ្លាំងមែនទែន3ទឹកពេញបាទលទ្ធផលជាបន្ទុកប៉ុណ្នេះសប្បាយចិត្តអត់សប្បាយចិត្តបាទបូអត់ចាប់ទឹកទៀតហិតតែសប្បាយចិត្តទៀតហ៎បាទយកឃើញថាសម្រាប់ការប្រកួតរបស់ខ្លួនឯងនៅថ្ងៃនេះធ្វើពេញចិត្តហើយទេអត់ទាំងសោពេញចិត្តបាទហេតុអីដែរវាយអស់ដូចអស់ខ្លួនឯងបាទចង់អស់ខ្លួនឯងវិញហ៎វាយគេវាយគេអត់ទៅចង់អស់ខ្លួនឯងវិញណោះបាទតែយ៉ាងណាឃើញថាបងប្អូនពេញចិត្តសម្រាប់ការប្រកួតរបស់ចាក់រីនផ្ទាល់មែនទេណាសូមបងប្អូនខ្ញុំទស្សនាការប្រកួតបែបនេះក៏ពេញចិត្តសម្រាប់ការប្រកួតនឹងដូចគ្នាដែរបាទចុងក្រោយមានឯកជាការអរគុណដល់បងប្អូនមកទស្សនាផ្ទាល់នៅទីនេះក៏ដូចជាបងប្អូនទស្សនានៅគេហៅថាអរគុណពុកម៉ែបងប្អូនដែលមកគ្រប់គ្រងនៅទីនេះទាំងបាទអរគុណជូនពរចាក់រីនណាតស៊ូហើយកិត្តិកម្មប្រឹងប្រែងបន្តទៀតដល់ការប្រកួតលើកក្រោយកាន់តែល្អប្រសើរណាអរគុណអរជម្រាបលាបាទ